ស្ត្រឹមអ្នកនេះបានសម្រាប់ប្តីខ្លួនឯងអ្នកភូមិទៅមូលដោយសារតែការស្ដាយតែនៅក្នុងពេលមួយស្ត្រឹមអ្នកនេះកំពុងតែធ្វើម្ហូបហើយគាត់ធ្វើឲ្យកពុបថ្នាំកដោចូលទៅក្នុងធុងកហើយគាត់ថាថ្នាំកដោនោះគឺសម្រាប់តែកដោអញ្ចឹងមនុស្សញ៉ាំទៅប្រហែលជាអីទេអញ្ចឹងគាត់ក៏បានយកអង្គនេះយកមកដាំបាយឲ្យប្តីគាត់ញ៉ាំក្រោយពេលដាំបាយឆ្អិនស្ត្រឹមអ្នកនោះបានលើកបាយនោះមកឲ្យក្រុមគ្រួសារគាត់ញ៉ាំបន្ទាប់មកក្រុមគ្រួសារទាំងអស់ត្រូវបានចូលពេទ្យដែលស្ត្រីនោះផ្ទាល់ក៏បានចូលពេទ្យដូចគ្នាប៉ុន្តែគាត់សំណាងមែនតើដោយសារថ្ងៃនោះគាត់អត់សូវឃ្លានអញ្ចឹងគាត់ញ៉ាំបាយតែបន្តិចទេចឹងហើយធ្វើឲ្យជាតិពុលក្នុងខ្លួនគាត់ក៏មានតែបន្តិចដែរតែបាយជាប្តីរបស់គាត់វិញក្នុងថ្ងៃហ្នឹងគាត់បានញ៉ាំបាយអស់2ចានកោបដែលធ្វើឲ្យប្តីគាត់ពុលខ្លាំងមែនតើត្រូវការសម្រាប់ព្យាបាលនៅឯពេទ្យពីស្ត្រីនោះវិញបានមកដល់ផ្ទះឃើញកូនក្នុងធុងពិតជាច្រើនហើយគាត់ពិតជាស្ដាយមែនតើគាត់ក៏គិតដល់មន់របស់គាត់នៅខាងក្រោយគាត់ក៏បានយកអង្គទាំងអស់នោះឲ្យមន់របស់គាត់ស៊ីហើយក្រោយមកមន់ទាំងអស់ត្រូវបានងាប់ចំណែកប្តីរបស់គាត់វិញដោយសារជាតិពុលក្នុងខ្លួនខ្លាំងពេកដែលធ្វើឲ្យគាត់ស្លាប់ស្ត្រីម្នាក់នោះពិតជាខូចចិត្តខ្លាំងមែនទែនក៏បានហៅអ្នកភូមិមកជួយធ្វើពិធីបុណ្យដែលអ្នកភូមិទាំងអស់គ្នាក្រោយចូលរួមរំលែកទុកហើយក៏បានចូលមកក្នុងតុបរិភោគអាហារតែអ្នកណាទៅដឹងថាអ្នកភូមិគាត់រហូតបានមួយផ្លែសោះស្រាប់តែពុលទាំងអស់ក៏បញ្ញាប់រុះរាន់បញ្ជូនអ្នកភូមិនឹងទៅពេទ្យទាំងអស់ហើយក្រោយមកបាននិយាយថាដោយសារស្ត្រីម្នាក់នឹងស្ដាយមន់ពេកក៏យកមន់ដែលពុលស្លាប់នឹងមកធ្វើម្ហូបឲ្យអ្នកភូមិនឹងញ៉ាំនៅក្នុងថ្ងៃបុណ្យរបស់ប្តីគាត់ហើយគាត់ពិតជាសំណាងមែនតើដោយសារតែគាត់ខូចចិត្តគាត់បានញ៉ាំម្ហូបនឹងទេណាមួយទៀតគាត់គិតថាជាតិពុលដែលនៅក្នុងមន់ពេលដែលត្រូវបានចម្អិនគឺវាទាំងអស់ហើយដោយការគិតបែបនេះធ្វើឲ្យអ្នកភូមិពុលមួយភូមិតែម្ដង